ជម្រាបសួររីករាយឆ្នាំថ្មីសង្ឃឹមថាពី2021នេះយើងទាំងអស់គ្នានៅក្នុងពិភពលោកទាំងមូលនឹងបានរស់នៅដោយសេចក្តីសុខសុខដុមរមនាហើយលែងភ័យលែងបារម្ភជាមួយនឹងកូវីដតទៅទៀតចា៎ហើយដូចខ្ញុំអញនិយាយបែបនេះបានដោយសារតែគេបានរកឃើញវ៉ាក់សាំងហើយអញ្ចឹងសង្ឃឹមថាអ្វីៗវានឹងបានប្រសើរឡើងនៅពេលដែលយើងមានវ៉ាក់សាំងចា៎ អូខេត្រឡប់មកប្រធានបទវីដេអូរបស់យើងវិញចាថ្ងៃនេះខ្ញុំចាញ់វីដេអូមួយថ្មីប៉ុន្តែគឺជាវីដេអូដែលនៅក្នុងកញ្ចប់ playlist កុកអត់ចិញ្ចាំងចាបើសិនជាអ្នកនរគ្នាបានមើលវីដេអូមុនរបស់ខ្ញុំរួចហើយគឺវីដេអូតាក់ទងទៅនឹងចិញ្ចាំងសម្រស់គឺចិញ្ចាំងសម្រស់ដែលធ្វើឲ្យយើងបាត់បង់ភាពជាជាក់លើខ្លួនឯងដោយសារតែយើងមើលមិនឃើញខ្លួនឯងស្អាតតាមដែលសង្គមចង់ឲ្យយើងស្អាតអូខេអញ្ចឹងថ្ងៃនេះ យើងនឹងចូលទៅនិយាយពាក់ព័ន្ធទៅនឹងចិញ្ចាំងមួយផ្សេងទៀតគឺចិញ្ចាំងក្បួនច្បាប់សង្គមដែលនាំឲ្យមានអសមភាព gender complex ណាបើសិនជាមិនទាន់បាន subscribe ចូលក្នុង channel របស់ខ្ញុំទេសូមជួយ subscribe ផងដើម្បីលើកទឹកចិត្តខ្ញុំពេលដែលមានអ្នក subscribe ច្រើនធ្វើឲ្យខ្ញុំមានទឹកចិត្តក្នុងការធ្វើវីដេអូបន្ថែមទៀតព្រោះដឹងថាមានអ្នកដែលចូលចិត្តមើលចា៎ហើយ complex comment ផងពេញចិត្តឬក៏មិនពេញចិត្តដើម្បីឲ្យខ្ញុំដឹងថាប្រធានបទដែលខ្ញុំលើកមកហ្នឹងវាសមស្របសម្រាប់អ្វីដែលអ្នកនរគ្នាកំពុងរង់ចាំដែរឬក៏អត់ហើយប្រសិនបើចង់ឲ្យខ្ញុំលើកយកប្រធានបទណាមួយយកមកនិយាយ ក៏សូមជួយខមមិនប្រាប់ផងដែរដើម្បីខ្ញុំដឹងហើយខ្ញុំនឹងលើកយកប្រធានបទនោះមកនិយាយចា complete ណាលើកទឹកចិត្តដើម្បីខ្ញុំមានកម្លាំងចិត្តតទៅទៀតអូមែនបើចូលចិត្តវីដេឲ្យមេដៃ like ផងដើម្បីឲ្យខ្ញុំមានទឹកចិត្តក្នុងការធ្វើវីដេអូបន្ថែមលើសពីនេះទៅទៀតចា ពេលយើងនិយាយភាពមិនស្មើគ្នារវាងភេទហ្នឹងយើងតែងតែផ្ដោតទៅលើភេទប្រុសឬក៏ភេទស្រីហ្នឹងឯងចាប៉ុន្តែខ្ញុំក៏ចង់ទាញចំណាប់អារម្មណ៍របស់អ្នកទាំងអស់គ្នាដែរថាទោះបីជាអ្នកទាំងអស់គ្នានៅក្នុងភេទទី3ឬក៏នៅក្នុងភេទទី4ឬក៏នៅក្នុងភេទទី ជាមនុស្សស្រីឬក៏ភាពជាមនុស្សប្រុសមួយណាដែលវាលេចចេញខ្លាំងជាងគេចឹងនេះហើយគឺជាអសមភាពភេទដែលខ្ញុំនឹងលើកយកមកនិយាយពី អ្វីទៅដែលមានន័យថាជាមនុស្សស្រីហើយយ៉ាងម៉េចទៅមានន័យថាជាមនុស្សប្រុសនឹងចាអសមភាពភេតនេះវាមិនមែនមានតែនៅក្នុងប្រទេសអាស៊ីយើងទេគឺមាននៅលើពិភពលោកទាំងមូលទោះជានៅពួកប្រចាំប្រទេសឬក៏នៅតំបន់អាស៊ីយើងគឺតែងតែមានរបៀបរបបទម្លាប់នៅក្នុងសង្គម ដែលដាក់ថាមនុស្សស្រីត្រូវបែបនេះឬក៏មនុស្សប្រុសត្រូវបែបនោះណាគ្រាន់តែថានៅប្រចាំប្រទេសគឺស្ត្រីគេចាប់ផ្ដើមមានសិទ្ធច្រើនស្មើនឹងបុរសដែលយើងមើលឃើញណាប៉ុន្តែទោះបីជាមានសិទ្ធស្មើគ្នានឹងបុរសនេះក៏ដោយដែរគឺតែងតែមានក្បួនមានរបៀបដែលដាក់លក្ខខណ្ឌថាមនុស្សស្រីត្រូវមានចរិតបែបនេះឬក៏មនុស្សប្រុសត្រូវមានចរិតបែបនោះអូខេ នៅក្នុងនេះក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងលើកច្រើនពីសង្គមខ្មែរយើងដែលយើងជួបប្រទះនឹងចិញ្ចាំងនេះដែលក្រាស់ដែលពិបាកនឹងរស់នៅជាមួយវាចឹងអញ្ចឹងនៅក្នុងសង្គមខ្មែរយើងបានស្គាល់ហើយមែនទេថាតាំងពីបរមបុរាណមកគឺសង្គមប្រពៃណីទំនៀមទម្លាប់របស់យើងបានបង្រៀនឲ្យមនុស្សប្រុសហើយនិងមនុស្សស្រីមានអត្តចរិត មានរបៀបរស់នៅខុសប្លែកគ្នាអូខេតាមរយៈការពីសម័យបរមបុរាណរបស់យើងគឺមានច្បាប់ស្រីច្បាប់ប្រុសណាស្ត្រីត្រូវធ្វើយ៉ាងម៉េចខ្លះបុរសត្រូវធ្វើយ៉ាងម៉េចខ្លះខ្ញុំនៅចាំការព្រៀនប្រដៅរបស់ម្ដាយខ្ញុំតែគាត់តែងតែព្យាយាមពុតខ្ញុំតាំងពីតូចមកថាមនុស្សស្រីត្រូវធ្វើបែបណា ប៉ុន្តែគាត់ពុតអត់ទៅទេព្រោះអីព្រោះខ្ញុំនៅតែរក្សាគំនិតមួយថាខ្ញុំចង់រស់នៅតាមរបៀបរបស់ខ្ញុំខ្ញុំចង់រស់នៅដែលជាខ្ញុំខ្លួនឯងបើសិនជាប្រឹងធ្វើតាមដែលគាត់ព្យាយាមទាញខ្ញុំទៅគឺខ្ញុំរស់ដោយវេទនាចាអញ្ចឹងពេលដែលខ្ញុំធំកាន់តែធំឡើងធំឡើងគឺខ្ញុំចាប់ផ្ដើមរៀបចំជីវិតរបស់ខ្ញុំឲ្យបែបណាត្រូវតាមជីវិតលក្ខណៈធម្មជាតិដែលខ្ញុំប្រាថ្នាចង់បានដែលជាខ្លួនខ្ញុំផ្
ើងហាយគេសរងកស៊ូចាសរងកស៊ូឲ្យស្លីអស់ដូចចឹងវាវែងហើយទៅពេលខ្ញុំគឺជាមនុស្សដែលដើរលឿនណាចាធ្វើអីក៏ញាប់ដែរព្រឹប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 ដូច7 8ចឹងហើយអញ្ចឹងគាត់ស្ដីឲ្យខ្ញុំថាស្រីដៃដើរតាត់ជាយស្រីខាត់លាក់អីចឹងខ្ញុំក៏មិនហ៊ានឆ្លើយអីជាមួយគាត់វិញដែរគាត់ថាសុំទោសគាត់ចឹងទៅហើយព្យាយាមធ្វើឲ្យយឺតចឹងណាចាឲ្យយឺតឲ្យទន់ឲ្យជ្រាយដូចគាត់ចង់បានប៉ុន្តែនៅក្នុងចិត្តវិញគិតថា
bà sân chị mai ở trong anh nhóm đa toát chi ấy á đê sụp nó ngồi clay tới bê nhóm đa lên toát vi ấy chàng đã tận nhận ở nhiệt đại cật chẳng ắt chà nếu không chất cật chẳng bật tai mình trong mặt đại to bọt cho mọi mặt đại trong mày chà còn thà nếu không chất cật chẳng thà đấy sẽ sụp bột vàng hái prang tụt đầm né mà nói toát chi ấy đừng vì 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 ắt lô dịch chết sụp mẹp nhóm á chân nếu không chất bạp sầy chất bạp bạp nắng á cứ tai anh ta chia chi em bạp dương thôi chẳng mất ai mà nụ sầy hay nông mà nụ bạp nắng á ខុសគ្នាជាលក្ខណៈសង្គមខុសគ្នាជាលក្ខណៈប្រពៃណីទំនៀមទម្លាប់យើងកើតមកភេទប្រុសហើយនិងភេទស្រីយើងខុសគ្នាឯងមែនទេវាអត់ដូចគ្នាឯងភេទប្រុសផ្សេងភេទស្រីផ្សេងចា៎ប៉ុន្តែសង្គមគឺធ្វើឲ្យពួកយើងទាំងពីរភេទហ្នឹងកាន់តែខុសគ្នាថែមទៀតណាគឺថាស្ត្រីត្រូវបែបនេះបុរសត្រូវបែបនោះជាដើមហើយអ្នកដែលមានភេទទី3ណាអ្នកដែលមានភេទទី3ឧទាហរណ៍ថាស្ត្រីគាត់ចង់គាត់ចូលចិត្តធ្វើខ្លួនគាត់ដូចភេទប្រុសឬក៏បរោះគាត់ចូលចិត្តធ្វើខ្លួនគាត់ដូចភេទស្រីហ្នឹងក៏គាត់ព្យាយាមដាក់ខ្លួនឯងឲ្យចូលទៅក្នុងកញ្ជើចូលទៅក្នុងល្អីចូលទៅក្នុងជាលនឹងដែរណាឲ្យដូចគេដូចឯងហ្នឹងថាបើចង់ខ្លួនឯងជាប្រុសចង់ធ្វើជាស្រីត្រូវធ្វើមិនបើខ្លួនឯងជាស្រីចង់ធ្វើជាប្រុសតែត្រូវធ្វើមិនណាចាអញ្ចឹងវាធ្វើឲ្យពួកយើងខុសគ្នាលើសពីអវ័យដែលធម្មជាតិឲ្យពួកយើងណាធម្មជាតិឲ្យពួកយើងគឺរូបរាងមនុស្សប្រុសនិងរូបរាងមនុស្សស្រីអត់ដូចគ្នាណាកម្លាំងកាយរបស់មនុស្សប្រុសនិងកម្លាំងកាយរបស់មនុស្សស្រីអត់ដូចគ្នាហើយលើសពីនោះវាអត់មានអីខុសគ្នាទៀតទេមែនណាហើយនៅក្នុងនេះយើងឃើញថាសង្គមតែងតែកំណត់ថាធ្វើជាមនុស្សស្រីត្រូវចេះថែរក្សាខ្លួនប្រាណភាពក្រមុំព្រមចារីរបស់ខ្លួនធ្វើជាមនុស្សស្រីត្រូវមានចរិយាសម្បត្តិជាមនុស្សស្រីគ្រប់លក្ខត្រូវចេះរៀបចំផ្ទះសម្បែងសម្លៀកបំពាក់ទុកដាក់ឲ្យមានសម្ដាប់ធ្នាប់ត្រូវចេះរៀបចំម្ហូបអាហារណាពេលញ៉ាំពេលគេងរៀបចំទុកដាក់ផ្ទះសម្បែងឲ្យបានល្អស្អាតហើយធ្វើជាមនុស្សស្រីត្រូវមានចេះមានចរិតទន់ភ្លន់ត្រូវចេះធ្វើម្នាក់ម្នាក់ត្រូវចេះធ្វើឲ្យគេស្រឡាញ់ត្រូវចេះធ្វើឲ្យមានភាពតាក់ទាញជាដើមចាធ្វើជាមនុស្សស្រីហ៎កុំឲ្យគេដៀលថាខ្លួនឯងនឹងជាស្រីអត់គេខ្មាស់រហិចរហាច់ណាត្រូវមានចរិតសភាពរៀបសារំទុំណាកុំឲ្យគេដៀលថាយើងនឹងជាមនុស្សស្រីអន់ចរិតតែថាធ្វើជាមនុស្សស្រីពេលខ្លះត្រូវចេះងល់ឲ្យគេលួងតែមិនទៅងល់ឲ្យគេលួងពោជាមនុស្សស្រីត្រូវចេះឲ្យរៀបចំខ្លួនឲ្យមានភាពតាក់ទាញត្រូវចេះចងចិត្តប្តីឲ្យជាប់ជាដើមចាហើយឲ្យធ្វើជាមនុស្សស្រីត្រូវចេះទ្រាំទោះប្តីមានស្រីទោះប្តីធ្វើបាបចិត្តទោះជាប្តីបំផ្លិចបំផ្លាញអីប៉ុណ្ណាក៏ដោយត្រូវទ្រាំណាប្តីមួយប្រពន្ធមួយរក្សាកិត្តិយសគ្រួសារជាដើមចំណុចទាំងអស់នេះវាធ្វើឲ្យយើងជាមនុស្សស្រីមានអារម្មណ៍ថាចាញ់ប្រៀបបរោះហើយមែនទេវាមិនពិតទេអ្នកនរអគ្នាដែលយល់ថាមានតែមនុស្សស្រីដែលរងសម្ពាធហើយមនុស្សប្រុសមានសិទ្ធិធ្វើអ្វីៗគ្រប់បែបយ៉ាងនេះក៏ជាអ្វីដែលសង្គមប្រាប់ទៅអ្នកនរអគ្នាដែរថាស្ត្រីគឺរងសម្ពាធគ្រប់យ៉ាងបុរសគេមានសេរីភាពគ្រប់យ៉ាងទាំងអស់អ្វីទៅជាការពិតវិញបុរសរងសម្ពាធដូចគ្នាណាតាំងចិត្តជាបុរសធ្វើខ្លួនជាបុរសកើតមកជាបុរសគាត់ពួកគាត់រងសម្ពាធដូចយើងជាមនុស្សស្រីចឹងគ្រាន់តែសម្ពាធនោះវាជាចំណុចរបស់សម្ពាធទាំងអស់នោះវាខុសគ្នាណាគ្រាន់ថាកម្រិតនៃការរែកសម្ពាធនោះកម្រិតនៃការរស់នៅក្រោមសម្ពាធនោះគឺវាមានកម្រិតស្មើគ្នាណាអ្នកទាំងអស់គ្នាធ្លាប់ឮអីមែនទេគេតែងតែនិយាយថាកើតមកជាប្រុសត្រូវមានសមត្ថភាពចិញ្ចឹមគ្រួសារឲ្យរស់ចិញ្ចឹមប្រពន្ធចិញ្ចឹមកូនចិញ្ចឹមគ្រួសារឪពុកម្ដាយក្មេកឪពុកម្ដាយបកើតរបស់យើងរែកអំរែកគ្រប់យ៉ាងនេះឲ្យរួចទៅគេហៅថាប្រុសមែនទេធ្ងន់ណាស់ណាអញ្ចឹងនេះក៏ចំណុចទី1ណាហើយចំណុចបន្តទៀតឧទាហរណ៍ដូចជាធ្វើជាមនុស្សប្រុសត្រូវតែរឹងមាំត្រូវតែចេះតស៊ូមនុស្សប្រុសគេសុកចិត្តស្រកឈាមតែមិនស្រកទឹកភ្នែកទេមនុស្សប្រុសត្រូវមានដើមទ្រូង5ហាត់ណាមនុស្សប្រុសត្រូវតែរែកគ្រប់បែបយ៉ាងមនុស្សប្រុសត្រូវតែរឹងមាំមិនត្អូញត្អែទោះជាពិបាកចិត្តក៏ដោយពិបាកកាយក៏ដោយតែត្អូញត្អែគេហៅប្រុសអន់ហ្នឹងមែនទេធ្លាប់ឮពាក្យហ្នឹងហ៎ចាហើយអើយមនុស្សប្រុសហ่ะត្រូវតែចេះធ្វើបង្ហាញភាពខ្លាំងរបស់ខ្លួនខំមាត់សង្កត់ចិត្តទោះបីជាយ៉ាងណាក៏ដោយដែរមិនបង្ហាញថាខ្លួនឯងទន់ខ្សោយទេត្រូវតែបង្ហាញខ្លួនឯងថាជាអ្នកខ្លាំងទើបគេហៅជាប្រុសចា៎ហើយចំណុចបន្តទៀតដូចជាឲ្យធ្វើជាប្រុសហ่ะកុំធ្វើចរិតដូចខ្ទើយចឹងអាហ្នឹងគេហៅខ្ទើយទេគ្រាន់តែគ្នាទន់ភ្លន់បន្តិចហៅគ្នាខ្ទើយទេមែនទេអ្វីដែលសង្គមបង្រៀនមនុស្សប្រុសឲ្យកាន់តែខ្លាំងជាភេទដែលខ្លាំងគឺសង្គមប្រាប់មនុស្សប្រុសថាត្រូវទុកមនុស្សស្រី
chia đôi vật thộ đỏ miên đầm lấy để trời ca thân thân ông ca thai đã xa anh chân nè mà nụ sợi trời ca ai mà nụ bro nên trên nẹ bắt đo sắp hẹn một côn trời ca ai mà nụ bro nên trên nẹ thân thân ông trời ca ai mà nụ bro nên trên nẹ thai tôm tục niên đôi chia rộ bò đò stress ad đò mà hẹn mía đà nẹ trời ca thai tôm thân thân ông chân nè bro mà nụ sợi chụp hết tôn sao ý mà nụ sợi trời ca mà nụ bro tương nhiên mình mẹ mà nụ bro nên chọn ban để khuôn ai nhớ cứ sống công nẹ bằng riêng mà nụ bro anh chân hay cái này nếu chúng ta kiểm tra thêm từ lời chúng ta bẻ phân từ những thưa chế mình nói sai mũi tiệt sừng cốm á có bằng riêng mình nói sai ở chân này thưa chế mình nói sai á trai chế ơi tôn phồn trai chế thưa tôn chế đầm bay ao pro cái thân om nè cái này nếu có sừng cốm bằng riêng mình nói sai thưa chân này bớt xanh chế mình nói sai nâng rừng mòn pe chắp pe khai cái thà ao mình nói sai mình nâng cái thà chế tràn pe rừng mòn tràn pe nuôi được luôn này nhỉ cái thà ao chân tiệt nè chứ tầng ao nâng cứ sát tai chế sừng tiệt sắm biết đại đại ao ấy mình nấu pro hay nào mình nấu sợi được cặp pet đại miên lệ cái này chỉ pro nằng pet đại miên lệ cái này chỉ sợi nó khó khnì căn đại khăng đại khăng tử nó mình bên nẹt từng ao nắng mình bên nẹt từng pi pet nắng trăng khó khnì vấn đề cứ sừng cung mình riêng ai nẹt từng pi pet nắng trời tái miên chả đặc lệ cái này khó khnì hay ở vậy đấy sừng cung mình riêng ai nẹt từng pi pet nắng miên chả đặc lệ cái này khó khnì nắng ngay đại phở ao nẹt từng pi pet nắng mình miên sức mà kìa thôi anh đã từng bị phê nắng ọt miên xăm mà thua phê tế cứ ọt miên phép mà kìa này phê tế ná thử ta miên phê bụi cấp bút phê mùi tiệp của cái đạo anh chẳng chẳng hai mà thay ra dân ruột đấy đời bằng bằng thua chia bờ rõ đây này rí chọn bán bằng thua chia này rí đa bờ rõ chọn bán hay đọc bê dân xoay rõ cơ chẳng này dân xoay rõ bờ rõ đây chỉ ti bà thân à bỏ cục này rí hai cơ xoay rộng này rí đai chia ti bạc thân à này cực bỏ rõ xe điện đài bởi thế giờ đại đăng cái luôn đi thạc luôn anh bạc thân à ấy kể nế chè hai nơi bê đại rộng bàn khả ní hảo ấy có tài anh tài chi dìm bằng tài anh thua dòng mấy tên đầm bây tròn chật khả ní bàn thua dòng mấy tên đầm bây tròn bây đôn khả ní bàn thua dòng mấy tên đầm bây cầm ái kê rộng nẹp xe anh tiết hay thua dòng mấy tên bởi kê rộng nẹp xe anh tiết có kê mình bỏ bong dương này mấy thằng chẳng hay cất tỉnh chẳng hay ở đây cất tha khuôn ai nhỉ bật bật cọp ta trời ca ấy ta chọn ruột bẹp nè ta chọn ban mà nụt bẹp nè nè dương ở đây ban cất ở nè ngay pro desa ta dương ruột nơi cầm tùm cùm niệm tùm niệm tùm lọt nè cha hay thôi dương ruột nơi plek khuôn ruột nơi plek khuôn ai nhỉ hay dương che tập chia diêm spine rock nơi ở vậy đây sùng công yol tha dương cua bàn nè thà pet say cụ bàn bẹp đi pet pro cụ bàn bẹp nụ vậy cái này nếu như vậy nghe số sắp cái thà sầm nàng á thọ lư nó không sủng công không ai giờ cái nó pet để khơi mình nụ say riệp ca bàn bắt đây nè miên nè bắt đây nó kiểu lôi mà mình đai lại bắp bún qua hay cái nơi pet vì la thông cái miên lan chi bắt đây kêu ôi bắt cái rồi nè cái vậy thà ôi hai tật say cái sầm nàng ai sầm nàng mà lại mà nè đào pe pro với nhảy pe đại ban bập bôn ôi bập bôn thằng á mời che cướp bẹp giang mà hộp ấy ấy không te mình đai thả ở đây qua hay chọn ban mục ấy miếng nhám mục này chưa đào thế giờ chụp kê tập đam vậy thà ôi cho pro kê có sầm nàng ấy sầm nàng mà lại mà nè nàng ngay sầm nàng nàng ngay miếng này thà ở quay đây sừng cống prab nè từng pi pe thà chia rộp bọt này nè từng pi pe cua bàn vấn đề nè từng pi pe đó đại bàn đăng khuôn ấy bật bật cọt mỏi thà ấy tới đại khuôn ấy nữa ngay chọn ban bật bật cọt cứ nơi xa tay chia chim tay bồng pính tên nàng ở quay đây sừng cống prab nè ở kia thà nè ở kia cua bàn chấn xua thà ta thôi dòng mạch tên chấn đang bay ao bờ rồi hay đang sập tray đang smart kia chọn bàn đấy cứ khi nhom chọn bàn khi nhom ở chọn bàn bờ rồi đại on chiên khi nhom được co bờ rồi đại phục cái chiên khi nhom mày khi nhom chọn bàn bờ rồi đại smart đừng khi nhom hay bờ sân trên đẹp ở kia prathna chọn bàn được phep smart kia luôn đấy nè nề rí tray chui bờ rồi tray chui nề rí bờ sân trên nề rí tiêm tiết sệt sai tiêm tiết sệt bọc luôn bọn ta ao để khơi bờ rõ nè đài lời mình miên sạch đông rừng món ơi mà riêng ở đội nhì xua thái dương ban sạch bao giờ nghe dương hạt ban tê bộ ấy dương cùng bông tại đại cùng nếp tới phết mùi tiết ao đôi năng ở quấy đa sừng công trong ban này hình chẳng phết mùi độ đại trời rong cùng nếp đầm bây giờ đôi ở quấy đa sừng công trong ban á quát có màn ao dương ban đội chất nữa vậy để dương trong ban này hay bờ rõ cả đôi cái thế này bờ sân chi bờ rõ trong ban chỉ vật môi chưa được bọc luôn ảnh rồi nơi chưa được biết luôn ảnh bật bọc gọt chà hay nâng ban chuộp cụ bọc luôn ảnh bật bọc gọt đại prom lịch khách chà áo
គឺបរិញ្ញានោះក៏ត្រូវតែជួយស្ត្រីដែរដើម្បីឲ្យស្ត្រីទទួលបានសិទ្ធិរបស់ស្ត្រីពេលដែលអ្នកទាំងពីរលែងរស់នៅក្នុងគំនាបអ្នកទាំងពីរនឹងមានស្លាប់ហោះជួបគ្នា អ្វីដែលយើងមិនគួរធ្វើគឺថាការស្វែងរកខ្លួនឯងពិតប្រាកដការរកសិទ្ធឲ្យខ្លួនឯងពិតប្រាកដពិតប្រាកដនេះមិនមែនមានន័យថាត្រូវផ្លាស់ប្ដូរខ្លួនឯងទេណាអ្នកខ្លះក៏យល់ថាខ្ញុំត្រូវផ្លាស់ប្ដូរកន្លែងនេះទៅខ្ញុំអាចរកខ្លួនឯងឃើញកន្លែងហ្នឹងគឺជាការយល់ខុសហើយការស្វែងរកខ្លួនឯងឲ្យឃើញគឺមិនមែនស្វែងរកឃើញតាមរយៈការផ្លាស់ប្ដូរខ្លួនឯងទេប៉ុន្តែស្វែងរកឃើញតាមរយៈថាអ្វីទៅ ដែលជាចរិតលក្ខណៈរបស់ខ្ញុំពិតប្រាកដបើសិនជាពីមុនខ្ញុំខំប្រឹងធ្វើទន់ភ្លន់ឡើងល្វីកល្វក់ហ្នឹងណាចុះខ្ញុំពិតប្រាកដយ៉ាងម៉េចខ្ញុំពិតប្រាកដជារឹងមាំដើរពើងទ្រូងឬក៏ខ្ញុំពិតប្រាកដគ្រាន់តែធម្មតាគ្មានទន់ភ្លន់គ្មានដើរពើងទ្រូងអីទាំងអស់កន្លែងហ្នឹងឯងដែលយើងត្រូវរកកន្លែងខ្លួនឯងនឹងឲ្យឃើញមិនមែនផ្លាស់ប្ដូរខ្លួនឯងហើយការស្វែងរកខ្លួនឯងកន្លែងហ្នឹងក៏មិនមែនបានន័យ
ន្តែគ្រាន់ថាខ្ញុំធ្វើដោយគេហៅសង្គ្រាមត្រជាក់តែខ្ញុំធ្លាប់និយាយនៅក្នុងវីដេអូមុនរបស់ខ្ញុំគឺសង្គ្រាមត្រជាក់គឺខ្ញុំព្យាយាមធ្វើយ៉ាងម៉េចបង្ហាញឲ្យគាត់ឃើញថាអ្វីដែលគាត់គិតអ្វីដែលគាត់ចង់បាននោះគឺមិនសមហេតុផលទេវាអត់លោសិជ័យវាអត់ត្រឹមត្រូវទេវាអញ្ចឹងខ្ញុំធ្វើផ្ទុយពីគាត់ណាគាត់ចង់ធ្វើឲ្យខ្ញុំធ្វើជាស្រីគ្រប់លក្ខខ្ញុំឲ្យតែមានឱកាសខ្ញុំធ្វើទឹកដូចប្រុសអញ្ចឹងណាហើយគាត់ចង់ឲ្យខ្ញុំនឹងចេះធ្វើម្ហូបដាំស្លអីចឹងឲ្យតែថាគាត់មិនបង្ខំគឺខ្ញុំអត់ខ្វល់ថាត្រូវដាំស្លមកហើយបើថាខ្ញុំដាំស្លហ្នឹងក៏ដាំស្លមិនដែរញ៉ាំកើតដែរគឺធ្វើឲ្យទៅរួចពីដៃតោះហ្នឹងគឺខ្ញុំប្រឹងធ្វើផ្ទុយពីគាត់ហើយប្រឹងធ្វើផ្ទុយពីគាត់ហ្នឹងក្នុងកំឡុងពេលរហូតដល់ខ្ញុំអាយុ25 26ឆ្នាំហ្នឹងគឺខ្ញុំរកខ្លួនឯងអត់ឃើញទេខ្ញុំនៅតែវល់ចឹងព្រោះខ្ញុំប្រឹងធ្វើផ្ទុយពីគាត់ដល់ពេលខ្ញុំរកខ្លួនឯងឃើញមិនដឹងថាខ្លួនខ្ញុំនេះចូលចិត្តធ្វើម្ហូបណាឃើញអញ្ចឹងហើយក៏ខ្ញុំមិនចូលចិត្តធ្វើចរិតដូចប្រុសដែរគឺខ្ញុំមានចរិតជាមនុស្សស្រីចាមានចរិតមានចរិតមួយដែលធ្វើជាមនុស្សស្រីស្លៀកពាក់ជាមនុស្សស្រីចាតែគ្រាន់តែថាពេលដែលខ្ញុំមិនចង់ធ្វើដូចគាត់ចឹងតែមានឱកាសខ្ញុំធ្វើផ្ទុយវាអ្វីគាត់ចង់ឲ្យខ្ញុំធ្វើចាចឹងគាត់ផ្ដាំថាកន្លែងនេះវាអត់ជួយឲ្យយើងរកឃើញខ្លួនឯងទេណាចាហើយយើងស្វែងរកខ្លួនឯងរំដោះខ្លួនឯងចេញពីចិញ្ចាំងទំនៀមទម្លាប់ច្បាប់ប្រពៃណីហ្នឹងណាក៏មិនមែនបានន័យថាឲ្យច្រានចោលប្រពៃណីទម្លាប់របស់ប្រទេសជាតិខ្លួនឯងដែរណាមានន័យថាយើងស្វែងរកខ្លួនឯងប៉ុន្តែយើងមិនច្រានចោលថាប្រពៃណីហ្នឹងអាក្រក់ឯងគ្រាន់តែថាយើងមិនអាចរស់រងសម្ពាធហ្នឹងបានអញ្ចឹងយើងរស់តាមរបៀបរបស់យើងណាយើងអត់ចាំបាច់អីទៅផ្លាស់ប្ដូរប្រពៃណីហ្នឹងយើងអត់ចាំបាច់អីទៅច្រានចោលប្រពៃណីហ្នឹងដៀលថ្មីប្រពៃណីហ្នឹងឯងព្រោះប្រពៃណីមានតម្លៃណាសម្រាប់ជនជាតិនីមួយនីមួយកើតមកគឺមានប្រពៃណីនៅក្នុងប្រទេសរបស់ខ្លួនបើអ្នកដែលគេរស់នៅក្នុងប្រពៃណីនោះកើតដោយប្រពៃដោយសុខដុមនុមរមនាយើងជួយត្រេកអរគេព្រោះគេអាចរស់នៅដោយសុខដុមរមនាតាមរបៀបនោះបានបើសិនជាគេមិនអាចរស់នៅដោយសុខដុមរមនាតាមប្រពៃណីនោះបានទេអញ្ចឹងយើងជួយគ្នាក្នុងការដែលរំដោះខ្លួនឯងរស់នៅដោយមិនរងសម្ពាធតែយើងត្រូវរស់បែបណាដោយមិនចាំបាច់រងសម្ពាធប្រពៃណីទាំងអស់នោះអូខេអញ្ចឹងយើងចូលតាមចំណុចលំដាប់លំដោយនេះខ្ញុំលើកយកមក4ជំហាន4ចំណុចដែលត្រូវធ្វើដើម្បីជួយខ្លួនឯងឲ្យចេញផុតពីគុកចេញផុតពីចិញ្ចាំងនៃច្បាប់ទម្លាប់សង្គមនិងអសមភាព gender ចា៎អញ្ចឹងចំណុចទី1ដែលខ្ញុំលើកយកមកនិយាយនេះគឺឈប់រំពឹងពីភេទមួយមួយដូចអ្វីដែលសង្គមនាំឲ្យយើងរំពឹងខ្ញុំលើកឧទាហរណ៍ងាយថាបើសិនជាស្ត្រីចង់បានសិទ្ធត្រូវឈប់រំពឹងថារាល់ការណាត់ជួបគ្នាជាមួយនឹងបរោះគឺបរោះត្រូវតែចេញលុយបើប្រុសមិនចេញលុយទេហើយអាប្រុសសំគីឈប់បានអត់អាហ្នឹងឯងដែលយើងរំពឹងពីភេទមួយទៀតតាមអ្វីដែលសង្គមយើងចង់បានណាហើយជាបរោះក៏ចឹងដែរបើសិនជាការណាត់ជួបដំបូងណាគឺកុំរំពឹងថាមនុស្សស្រីម្នាក់នោះនឹងប្រឹងស្លៀកពាក់អ៊ូយរ៉ូបឲ្យរៀបរិតរៀងមកស្លៀកហ្គែន
trong đó ta ham lên như ruột nằm bay ở khơi sát ngay chụp đi lượng tim mũi tay tay sát mà nó say nó hay bẩn nó bóc cả tay tay sừng hè hao giờ miên lôi nằm bay chân thay hà bị chụp đi lượng tim mũi nè à chụp bàn ấy nắng nắng còn tha chiều tia ho mũi nè mà nó bóc mình to tha rong chăm tha mà nó say là ó to phì phì sa luôn tung nè mà nó bóc là ó to tại mơ tay rừng mòm ai bưng bẹ bàn rồi mùi đỏ pe riệp ca cho mùi khnê hai á, ố, bắt đây là ó, to tại ai bắt pon do lôi mà bắt pon căn từ cái hai bắt đây là ó, rồi co bắt pon là ó, to tại che căn lôi riệp trong tộc đại sự từ cái cua sa mà cái hai bắt pon là ó chị đam nhé, từ ti ho tỏ này còn là lơ pram này tỏ khnê tha, bớt sân chi này tỏ khnê mình chộp rồng păng bị pet mùi tiệt, đôi à vậy đại sừng côn trong ai này tỏ khnê rồng păng á, này tỏ khnê ai rồng đỏ luôn anh, chân pi chân chéng, ạ sa mà phịp phải ạ sao mà phim gender nâng bà này chàng chẳng ta chứ mấy ta xoay rô mà nụ nâng khớ nhưng bà xanh chị dương ọt miên ấy đồng bằng sao tam bà tớ nì dễ vì nghe xưa tại thơ cứ bị bạc nì dễ nghe xưa mình đi thả mà cứ đàm mấy rô khớ đây cú đã xong cho mùa dương một phật mà nụ xoay để xa xong cho mùa nâng mà nụ bà mẹ nụ bà phật được cơ mà nụ bà để xa xong cho mùa xoay mẹ nụ bà phật á cứ ai pro lên ca rồng bưng tóc chào cứ rong chăm ao chỉ vật nuông mà nơi phep phải nhập ao ao dương thật ta chỉ vật nuông dương ao chụp nè nà bởi dương khai dương phở biển nghi số tháp prom lịch khát nuông dương ao chụp nè nà tập bên nhạc la còn dễ tha bật sân chỉnh chẳng á miền này tha bật đau chỉ vật nâng ao giờ rột sạch đại đôi tu cả đàn lệ cả đàn tờ lệ chẳng á mẹ nè tu bà dương dương trai quá bên tay còn thay dương chuột ở vậy dương chuột nè nè dương ở đây priên tục môn má này tạm bật ở vậy cứ chỉ phịa chạy đòn thằng à chẳng tới tới chơi rồng bưng thà chỉ vật mình ăn chuột thì thôi chỉ bôi dương này ngày nào muối dương được ăn chuột mình nốt đã xa xong cho bôi dương bật bật cọt đây là o propon là o bên đây tham hạch đây là o propon là o bên đây tha chỉ vật đấy được cái chỉ propon đại chỉ cô pre được bao dương đại cao máu sầm hẹp dương chứ đại cao máu cứ sầm đạp dương hai đại pe đại dương luôn đấy chụp mũi kia cứ si sầm bạc kia mà rồi phía rồi mày không phát thì bôi chụp mũi kia trâu ngắm kia mà rồi phía rồi nu hai chụp đây là o nu hai chụp bắp bôn là o bao dương chè trong nước tây pí tây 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 riên nè tây riên chụp mũi nó khôn ảnh swan jol bị khôn ảnh tha khôn ảnh chết nè nè khôn ảnh miên chật bẹp na bị thôi mà chết chọc khoal tha bờ khuôn chim mình nuốt say tươi miên chật bẹp na chọc khoal tha bờ khuôn chim mình nuốt tươi miên chật bẹp na vấn đề xua khuôn anh tha ta khuôn anh đại chỉ thua mà chỉ bọc khuôn anh nhá miên chật bẹp na hai trong man chỉ vượt bẹp na trong luôn đấy đòi miên à cặp kệ giả bẹp na cái này nó cứ sầm khàn vấn đề bảo bả thưa à nẹt khla quạt như vậy tha bờ sân chia nhom thưa tam ta chật thua mà chỉ bọc nhom á nhom khuyên thay chọc chơi gì bà sinh chỉ nhom thua tam chật thom chỉ bắt nhom mắc nhom khuyên thay chụp mình nú đai là ôi bà thua tam chật thom chỉ bắt nhom khuyên thay nhom ai để xa mình nú mình nè nâng ban nâng bay luôn nhom mè ở thì họ nè khác có tha chật thom chỉ bắt nhom á chật cùng ruột cùng rơi chật ơi bẩn che ơi do quạp kê nè chật mình che thân nặng thân om kê chật mình che ơi tôn plon đại kê thế bà sân chia chở đặc bọc nhom mà nên bọc cái mình ai thay để xa đây cu chỉ vật bọc nhom đây chỉ mùi cái nhom má này chà cái này nè khi nhom chọn anh đẹp ở khnê xua khuôn anh vậy bà sân chia đẹp ở khnê mình chở đặc cùng ruột cùng rồi ta bọc hộp này chở đặc cùng ruột cùng rồi nó bật chia thoa mà chia được bọn nè rồi mỗi có vì miên bù là hại bọc vì nè khá chở đặc cùng ruột cùng rồi nó cả làm đây xa tập hiệp nuôi họt nó không càng nghỉ nè nè khá chở đặc cùng ruột cùng rời nó cứ cả lang đời xa tai một nụ nơi trong vinh khôn sát tai trên một nụ cùng ruột cùng rời tặng à nè nè kha miên chờ đặc cùng ruột cùng rời nó cứ đời xa tai thôn tròn nâng ca ruột nơi cho mũi nâng nẹ đời nơi có bài khôn nâng á vì thôi anh bạn đôi chất á đơn chất chấp đâm cùng ruột cùng rời treo chai gầy cái nhỉ chắc bớt sân chia tặng anh đi vì miên mù là hại bảo vía trời đỏ hại nâng chân tới vì anh miên phò nâng nghề bởi đó à hai đại thừa dân cùng ruột cùng rời nên chân ở hai à Paul với lên cùng ruột cùng rời vậy mà nè chân chấp chi chi em chi chi em đọc thật ta à vậy tới để chi chờ đặc thom chi bắt luôn anh bật bọc cát hai à vậy tới chi chờ đặc đại ca lang đại sa tại ất pol này bạn than trong mình luôn bao giờ chả hay ở nhà kha có tha quạt cứ chơi mình nu ơi tôi mui mình chơi như vậy sau đây chẳng biết nhà cái chạp rắm sờ lạnh có tới bừng quỳ mà ngay rồi tùng chọn bọn chẳng đó. Cái này có nét ở cái này trời
ស្វែងយល់ខ្លួនឯងឲ្យច្បាស់ដែរខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាអ្នកដែលមានចរិតទុយមួយមិនចូលចិត្តនិយាយស្ដីជាមួយអ្នកដតីអ្នកនោះមិនដែលមានការគិតនៅក្នុងខួរក្បាលរបស់ខ្លួនឯងថាខ្ញុំត្រូវការមិត្តទេគេអត់ខ្វល់ទេបើចរិតធម្មជាតិរបស់អ្នកនោះពិតជាអញ្ចឹងមែនណាគេហៅថាមនុស្សដែលមានចរិតឯកោគេអត់ខ្វល់ថាគេត្រូវមានមិត្តទេព្រោះខ្លួនគេគឺជាមិត្តរបស់គេម្នាក់គត់ដែលគេចង់បានហើយបើសិនជាគេមានមិត្តគឺជាមិត្តដែលស្រឡាញ់គេចូលចិត្តគេពិតប្រាកដហ្មងអាហ្នឹងគឺអ្នកដែលមានចរិតទុយមួយរុំទុំរុយទុំមិនបាក់ហ្នឹងអើយធម្មជាតិរបស់គេប៉ុន្តែបើសិនជាចរិតនោះមិនមែនជាចរិតធម្មជាតិត្រូវរកឲ្យឃើញថាតើអ្វីទៅដែលជាដើមហេតុធ្វើឲ្យអ្នកនោះខ្លាចទៅជាមនុស្សដែលមិនចេះនិយាយស្ដីណាអើទុយមួយទុយមួយពេលដែលនិយាយខ្លាចគេជាដើមមូលហេតុវាអាចកើតមកពីគ្រួសារដែលមានហិង្សាកាលណាយើងរស់នៅក្នុងគ្រួសារដែលមានហិង្សាវាធ្វើឲ្យយើងខ្លាចក្នុងការនិយាយបើគាត់អាហាឪផ្ទះម្ដាយម៉ែធាក់មកជើងមានអីនឹងហាមាត់និយាយកើតមែនណាចាហើយអ្នកខ្លះគាត់រស់នៅក្នុងសង្គមគ្រួសារដែលខ្វះការលើកទឹកចិត្តគាត់មិនដែលលើកទឹកចិត្តថាគាត់និយាយត្រូវឯងឲ្យតែហាដឹងថាគាត់ខុសអញ្ចឹងវាធ្វើឲ្យគាត់បាត់បង់ភាពជឿជាក់លើខ្លួនឯងនិយាយស្ដីអត់កើតទេពេលដែលត្រូវនិយាយញ័រអស់ហើយភ័យអស់ហើយព្រោះនៅផ្ទះវាអត់ដែលមានអ្នកណាដែលលើកទឹកចិត្តថាគាត់ធ្វើកើតណាអញ្ចឹងយើងរកឲ្យឃើញណារកឲ្យឃើញអ្នកខ្លះអើយបណ្ដាមកពីគ្រោះថ្នាក់ចរាចរណ៍ខ្ញុំធ្លាប់មានស្គាល់ប្អូនប្រុសម្នាក់គាត់ធ្លាប់គ្រោះថ្នាក់ចរាចរណ៍បន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងមកគាត់ខ្លាចទៅជាមនុស្សដែលខ្លាចគេអត់ចង់និយាយស្ដីរកអ្នកណាអត់ចង់ចេញទៅជួបអ្នកណាហើយអញ្ចឹងយើងរកមូលហេតុឲ្យឃើញហើយយើងដកហេតុចេញទៅអាផលនឹងវាចេញផ្សេងណាស់ហើយចាអញ្ចឹងវាត្រូវការការរបៀបនៃការព្យាបាលខ្លួនឯងរបៀបនៃការជួយខ្លួនឯងដើម្បីរកឃើញនៅចរិតធម្មជាតិរបស់ខ្លួនឯងណាហើយចំណុចមួយទៀតខ្ញុំធ្លាប់ឃើញជីវិតគូជាច្រើនដែលប្រពន្ធតែងតែត្រូនត្អូនត្អែហើយខ្ញុំក៏ធ្លាប់ជួបមនុស្សប្រុសជាច្រើនដែលគាត់ក៏តែងតែនិយាយពាក្យហ្នឹងដែរគាត់ថាគាត់គឺជាមនុស្សដែលមិនចេះនិយាយពាក្យស្រឡាញ់មិនចេះថ្នាក់ថ្នមមិនចេះនេះទេអាណាឡាក់ផ្អែមល្ហែមអីទៀតទេម៉ែអើយបានការជាមួយគ្នាហើយនៅអាឡៃតែចង់អូនបងល្អោកល្អើនៃទៀតគាត់ថាគាត់មិនចេះទេចាអ្នកដែលមិនចេះហ្នឹងណាតើវាជាមូលហេតុពិតប្រាកដអត់ទេថាមិនចេះខ្ញុំជឿថាអត់ពិតទេបើសិនជាជួបអ្នកដែលយើងស្រឡាញ់ពិតប្រាកដណាគឺយើងប្រកាសចេះផ្អែមល្ហែមចេះទន់ភ្លន់ចេះល្អល្អណាស់ទី1ចា៎ហើយមួយវិញទៀតវាអាចមកពីសង្គមប្របីនេះទំនៀមទម្លាប់នៅក្នុងសង្គមខ្មែរយើងគឺគេតែងតែបង្រៀនមនុស្សប្រុសកុំឲ្យបញ្ចេញភាពទន់ភ្លន់គេបង្រៀនមនុស្សប្រុសស្រឡាញ់គេកុំឲ្យដឹងចិត្តមែនទេគេបង្រៀនមនុស្សប្រុសកុំឲ្យបញ្ចេញអាការៈថ្នាក់ថ្នមនឹងមកវាធ្វើឲ្យគេបានចិត្តអញ្ចឹងបើសិនជាអ្នកនរគ្នាទទួលនៅការអប់រំព្រៀនប្រដៅបែបហ្នឹងតាំងពីតូចក្រូចឆ្មាមកពេលដែលមនុស្សប្រុសម្នាក់នោះមានគូគឺអត់មានលទ្ធភាពថ្នាក់ថ្នមដៃគូរបស់ខ្លួនទេទោះស្រឡាញ់យ៉ាងណាក៏អត់មានលទ្ធភាពថ្នាក់ថ្នមណាគឺដោយសារតែរងនៅសម្ពាធដែលថាត្រូវធ្វើຫມົດណាហើយមនុស្សស្រីខ្លះដែលធ្វើផ្ទុយពីអ្វីដែលគេប្រដៅសង្គមប្រដៅសង្គមប្រដៅថាធ្វើជាមនុស្សស្រីត្រូវតែចេះទន់ភ្លន់តាក់ទាញចិត្តប្រុសអញ្ចឹងគាត់ថាគាត់មិនខ្វល់ធ្វើជាស្រីគឺគាត់ខ្លាំងបើមិនស្រឡាញ់គាត់ទេអត់អញ្ចឹងគាត់កំពុងតែធ្វើផ្ទុយពីអ្វីដែលសង្គមចង់បានអាហ្នឹងក៏ធ្វើឲ្យគាត់អត់ចេះថ្នាក់ថ្នមដៃគូរបស់ខ្លួនឯងដែរអញ្ចឹងហើយចរិតធម្មជាតិនិងចរិតដែលទទួលឥទ្ធិពលពីវប្បធម៌ប្របីនេះហ្នឹងណាអ្នកនរអស់នេះត្រូវបែងចែកវាត្រូវរកវាឲ្យឃើញហើយពង្រឹងខ្លួនឯងបង្រៀនខ្លួនឯងរៀនដោយខ្លួនឯងថាត្រូវធ្វើយ៉ាងម៉េចដើម្បីមានចរិតធម្មជាតិរបស់ខ្លួនឯងពិតប្រាកដចំណុចទី3គឺរៀនទទួលយកខ្លួនឯងរៀនទទួលស្គាល់ការពិតថាខ្លួនឯងជាអ្នកណាបើសិនជាយើងជាមនុស្សស្រីដែលចូលចិត្តតែរៀនធ្វើការនៅខាងក្រៅមហូបក៏មិនចេះធ្វើផ្ទះក៏មិនចេះរៀបទទួលយកខ្លួនឯងថាហ្នឹងក៏យើងខ្លួនឯងជាមនុស្សស្រីដែរណាហើយបើសិនជាយើងជាមនុស្សប្រុសដែលចូលចិត្តធ្វើមហូបរៀបចំផ្ទះតុបតែងរៀបចំរហូតអាហ្នឹងក៏យើងជាមនុស្សប្រុសដែររៀនទទួលស្គាល់ការពិតរៀនទទួលយកខ្លួនឯងថាខ្លួនឯងជាអ្នកណាពិតប្រាកដណាអានកន្លែងហ្នឹងគឺសំខាន់ណាស់បើសិនជាយើងខ្លួនឯងមិនទទួលស្គាល់ខ្លួនឯងផងយើងខ្លួនឯងមិនទទួលយកការពិតដែលជាខ្លួនឯងពិតប្រាកដផងតើណាគេទទួលស្គាល់យើងចាចំណុចទី4ជាចំណុចបញ្ចប់គឺលើកទឹកចិត្តភេទផ្សេងទៀតឲ្យធ្វើជាខ្លួនឯងពិតប្រាកដលើកទឹកចិត្តភេទប្រុសលើកទឹកចិត្តភេទស្រីលើកទឹកចិត្តភេទទី3លើកទឹកចិត្តអ្នកស្រឡាញ់ភេទដូចគ្នាលើកទឹកចិត្តអ្នកស្រឡាញ់ភេទខុសគ្នាទាំងអស់ណាឲ្យគាត់ធ្វើជាខ្លួនឯងពិតប្រាកដដែរយើងចង់ធ្វើជាយើងខ្លួនឯងពិតប្រាកដអាចសម្រេចទៅបានទាល់តែយើងនឹងចេះលើកទឹកចិត្តឲ្យអ្នកផ្សេងទៀត
ធ្វើជាខ្លួនគេពិតប្រកបដែរណាបើសិនជាខ្លួនឯងចង់ធ្វើតាមចិត្តខ្លួនឯងពិតប្រកបតែដាក់សម្ពាធលើអ្នកផ្សេងមកឲ្យគេធ្វើជាខ្លួនគេពិតប្រកបអាហ្នឹងក៏ទៅអត់រួចដែរណាគេបះបោហើយហើយយើងហ្នឹងក៏មិនបានធ្វើជាយើងពិតប្រកបដែរណាចាវីដេអូថ្ងៃនេះសូមចប់ត្រឹមហ្នឹងសង្ឃឹមថា របៀបឬក៏ដំណោះស្រាយសម្រាប់រំដោះខ្លួនឯងចេញពីចិញ្ចាំងប្រពៃណីរំលាយទម្លាប់ដែលខ្ញុំលើកឡើងមកនេះអាចជួយឲ្យអ្នកទាំងអស់គ្នារំដោះខ្លួនឯងចេញបានដោយមិនចាំបាច់ច្រានចោលប្រពៃណីវប្បធម៌ទំនៀមទម្លាប់ទាំងនោះទេព្រោះអីវាជាតម្លៃរបស់សង្គមនីមួយៗសង្គមខ្មែរប្រពៃណីទំនៀមទម្លាប់ខ្មែរចា៎អញ្ចឹងយើងអត់ចាំបាច់ត្រូវច្រានចោលគេទេគ្រាន់តែថាតើយើងខ្លួនឯងត្រូវរស់នៅបែបណាដើម្បីសេចក្តីសុខដើម្ប
mày bà đồng tiết chun po ban ru nơi đai sẽ cái đấy sốc ở đông rô mình nè tặng ốc nè nơi cái nón chân nam thông mày bị bòn mà phay mùi nè.